ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើនំសាំងវែកពីររសជាតិគឺរសជាតិស្នូលពងមាន់និងរសជាតិសាច់ក្តាមវាជាប្រភេទអាហារសម្រន់ដែលយើងអាចធ្វើទទួលទានឬខ្ចប់យកទៅកន្លែងធ្វើការនិងសាលាជាដើមដូច្នេះដើម្បីដឹងច្បាស់សូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាជាដំបូងខ្ញុំនឹងធ្វើសាំងវែកស្នូលពងមាន់ដូច្នេះខ្ញុំត្រូវស្ងោរពងមាន់4គ្រាប់រយៈពេល10នាទីដើម្បីឲ្យវាឆ្អិន 100% ជាមុនសិននៅពេលដែលពងមាន់ឆ្អិនហើយយើងត្រូវស្រង់វាឡើងដាក់ត្រាំក្នុងទឹកត្រជាក់ទុកឲ្យត្រជាក់មែនទែនចាំបកសម្បកហើយអំឡុងពេលរង់ចាំឲ្យពងមាន់ត្រជាក់យើងត្រូវហាន់ស្លឹកខ្ទឹមពីដើមតូចៗដើម្បីទុកលាយធ្វើជាស្នូលសាំងវែកទាំងពីរប្រភេទប៉ុន្តែបើបងប្អូនអត់ចូលចិត្តស្លឹកខ្ទឹមមិនចាំបាច់ដាក់ក៏បានដែរបន្ទាប់មកទៀតយើងត្រូវការសាច់ក្តាមពីរដុំតូចៗហើយសូមបងប្អូនហាន់វាឲ្យបានតូចៗដូចខ្ញុំបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងឥឡូវនេះនៅពេលដែលពងមាន់ចុះត្រជាក់មែនទែនហើយយើងអាចបកសម្បកវាបានបន្ទាប់ពីបកសម្បករួចហើយយើងត្រូវប្រើសមឬស្លាបព្រាសង្កត់ពងមាន់នេះឲ្យបែកទៅជាដុំតូចៗបន្ទាប់មកសម្ដាក់សាច់ក្តាមទាំងអស់ដែលយើងបានហាន់ទុកអំបាញ់មិញនិងស្លឹកខ្ទឹមកន្លះស្លាបព្រាបាយរួចហើយត្រូវដាក់ Mayonnaise 1ស្លាបព្រាបាយពេញនិងទឹក mustard ពណ៌លឿង1ស្លាបព្រាកាហ្វេនិងអំបិលម្រេច1ចឹបហើយត្រូវលាយវាចូលគ្នាឲ្យសព្វនេះគឺជាស្នូលពងមាន់សម្រាប់ធ្វើសាំងវែករសជាតិពងមាន់ពេលធ្វើស្នូលពងមាន់នេះប្រសិនបើបងប្អូនខ្វះគ្រឿងខ្លះដូចជា mustard ហើយនិងសាច់ក្តាមបងប្អូនមិនចាំបាច់ដាក់ក៏បានដែរឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមធ្វើស្នូលសាច់ក្តាមវិញម្ដងយើងត្រូវការសាច់ក្តាមចំនួន6ដុំតូចៗហើយយើងត្រូវបេះឬហាន់វាជាសរសៃវែងៗបែបនេះរួចត្រូវដាក់ពោតពណ៌លឿង1ស្លាបព្រាបាយខ្ញុំប្រើពោតកំប៉ុងប៉ុន្តែបងប្អូនអាចប្រើពោតស្រស់ក៏បានដែរហើយសម្ដាក់ស្លឹកខ្ទឹម1ស្លាបព្រាកាហ្វេ Mayonnaise 1ស្លាបព្រាបាយពេញហើយចុងក្រោយត្រូវដាក់អំបិលនិងម្រេច1ចឹបរួចត្រូវលាយវាចូលគ្នាឲ្យសព្វចុងក្រោយយើងត្រូវដួសស្នូលដែលយើងបានធ្វើអំបាញ់មិញមានដូចជាស្នូលពងមាន់ហើយនិងស្នូលសាច់ក្តាមដាក់ពីលើនំប៉័ងហើយដាក់នំប៉័ងមួយចំណិតទៀតសង្កត់ពីលើដើម្បីធ្វើជារូបរាងសាំងវែកតែប៉ុណ្ណឹងគឺរួចជាស្រេចបើបងប្អូនបានធ្វើសាំងវែកទាំងពីរនេះដូចខ្ញុំបង្ហាញសូមជួយសរសេរ comment ប្រាប់ខ្ញុំផងថាវាមានរសជាតិបែបណាឬក៏បងប្អូនចូលចិត្តដែរឬក៏អត់ខ្ញុំសង្ឃឹមថាវីដេអូធ្វើម្ហូបងាយៗបែបនេះអាចជួយបងប្អូនឲ្យស្រួលរកនឹងម្ហូបដែលបងប្អូនចង់ធ្វើជាប្រចាំថ្ងៃសូមបងប្អូនជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា